និយាយពីថាការមុនធ្វើការមេហៅមកធ្វើការនៅកោះមិនដែរចេះហ៊ានថាមកកោះទេនឹកឃើញខ្លាចសមុទ្រខ្លាចទូកនិយាយទៅខ្លួនឯងចេះហែទឹកខ្លួនឯងចេះហែទឹកស្ទើរព្រោះនៅផ្ទះយើងមានស្រះមួយនេះនៅស្រុកស្រែយើងមានស្រះមានអីមានស្រះខ្លួនឯងហើយចេះហែទឹកតាំងពីអាយុ10ឆ្នាំប៉ុន្តែដោយឡែកមេគាត់ហៅមកធ្វើការនៅកោះមិនដែរមកទេខ្លាចកោះខ្លាចគិតអញ្ចេះគិតអញ្ចោះម៉ែដល់ពេលបានមកម្ដងហើយមានចង់ទៅក្រុងវិញទេឥឡូវនេះតែទោះយ៉ាងណាក៏ត្រូវទៅក្រុងដែរដោយសារតែចង់អឺទៅចំណេះដឹងបន្ថែមតិច ខ្លួនឯងចាស់ទេប៉ុន្តែនៅតែចង់រៀនណាចូលដល់សាច់រឿងវិញម្ដងនេះឥឡូវកំពុងតាសួរមិត្តភ័ក្តិពីរគូគាត់ថាគាត់ការតែខ្ញុំថាបើសិនតែការមកលេងនៅនេះមកនៅកោះ7នេះមកព្រោះរីសតនៅនេះមានតែមួយទេរីសត private ហើយភាគច្រើនគេមកយកកូននៅកោះនេះច្រើនទៅពួកគាត់ថាចាំមើលអូចាំមើលគាត់ថាមានលុយទៅខ្ញុំខ្ញុំនិយាយថាយីការឲ្យអត់លុយវាមិនដែរទៅថាតម្លៃរៀងថ្លៃអញ្ចឹងទៅលេងនៅក្រៅប្រទេសវិញខ្ញុំថាស្រុកខ្លួនឯងដើរលេងអត់ទាន់សពផងចង់ដើរលេងស្រុកគេបាត់ ស្រុកខ្លួនឯងកន្លែងស្អាតស្អាតច្រើនមែនទែនបងប្អូនកោះវាមិនមែនជាកន្លែងដែលស្ងាត់ជ្រងំទេជាកន្លែងដែលសម្បូរទៅដោយទឹករលកទឹកសមុទ្រខ្យល់លហើយលហើយអង្គុយ relax relax ពេលខ្លះរៀងអេមដែរលក្ខណៈស្ងប់ស្ងាត់ប៉ុន្តែវាមិនមែនស្ងាត់ជ្រងំតែស្ងាត់ទៅដោយយើងស្ដាប់សំឡេងទឹកសមុទ្រខ្យល់រលកជាពិសេសបងប្អូនពេលល្ងាចណាពេលល្ងាចពេលថ្ងៃលិចត្រជាក់ស្រិបហើយយើងអង្គុយឡើងលើតងហើយខ្យល់លហើយលហើយអូយអារម្មណ៍ស្រស់ស្រាយស្រស់ស្រាយមែនទែន នេះខ្ញុំថតពេលថ្ងៃគឺច្បាស់ខ្សាច់គឺអញ្ចឹងហ្មងណាបងប្អូនហើយនេះចូលដល់បរិវេណរីសតហ្នឹងបរិវេណនៅកោះហ្នឹងហើយនៅក្នុងនេះគេមានកង់មាន buggy សម្រាប់ជូនភ្ញៀវទៅដើរលេងនិយាយទៅមកអេមញីមកអេមទាំងអស់ហ្មងឃើញអត់ស្អាតអញ្ចឹងណាក្នុងនេះវាស្អាតផងហើយវាទទួលបានបរិយាកាសបែបធម្មជាតិណាហើយគាត់ការថ្មីថ្មោងត្រូវគាត់មក honeymoon នៅនេះអូយចង់និយាយថាមិនចាញ់ស្រុកគេទេបងប្អូន។